ចាសសួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះបងមកជួបជាមួយនៅអ្នកគ្រូចាសសប្តាហ៍នេះគឺយើងរៀនជាមួយនឹងមេរៀនបុរេកណិតចាសមុននឹងចាប់ផ្ដើមមេរៀនថ្មីអ្នកគ្រូសូមសួរកូនបន្តិចថាតើមេរៀនបុរេកណិតរបស់យើងសប្តាហ៍មុនយើងរៀនដល់ស្គាល់លេខនិងចំនួនប៉ុន្មានដែរកូនចាំបានទេកូនព្យាយាមរំលឹកមើលកូនតើយើងរៀនដល់លេខប៉ុន្មានតោះអូខេអញ្ចឹងអ្នកគ្រូមានតែនតែអីគេដែរកូន ແລະແຕ່ແລະກະລະກອນອີ່ກະໄດ້ກອນນະແຕ່ອັນນີ້ຄືຊີຄ្មៅໃດອັນຈັ່ງກອນຮອບຄ្មៅໃດຊື່ມື້ແນັກຄູຕ່າງອັກຄະນີ້ດໍາໃບດັ່ງແຖ່ຖ້າສັບດາມົນຍັງຮຽນດອນເລດປະມານຕາຮອບຕ່າງອັກຄະນີ້ນະ 12 13 ចាអញ្ចឹងខ្មៅដៃរបស់អ្នកគ្រូអំបញ្ញមិញមានចំនួនប្រមាណដែរកូនចាគឺមានចំនួន13អញ្ចឹងមេរៀនសម្រាប់សប្តាហ៍មុនគឺយើងនឹងរៀនដល់លេខចាគឺយើងរៀនដល់លេខ13ចាអញ្ចឹងកូនមើលទាំងអស់គ្នាតើលេខ13មានលេខប៉ុន្មានខ្លះដែរកូនចាមានលេខ1នឹងលេខ13អញ្ចឹងកូនអាចមេរៀនឆាជាមួយអ្នកគ្រូទាំងអស់គ្នាលេខ13មើលដល់ទៀត លេខ13ចាអញ្ចឹងសប្តាហ៍មុនយើងរៀនដល់លេខ13អញ្ចឹងបន្តពីលេខ13បើសិនជាអ្នកគ្រូថែមមួយទៀតអញ្ចឹងដល់លេខប៉ុន្មានដែរកូនលេខប៉ុន្មានទៅណាលេខប៉ុន្មានគឺចាគឺដល់លេខ10 ចាកូនមើលទាំងអស់គ្នាណាលេខ14តោះកូនអានទាំងអស់គ្នាលេខ14អញ្ចឹងលេខ14មានលេខប៉ុន្មានខ្លះ មានលេខ1 និងលេខ14កូនអានទាំងអស់គ្នាលេខ14ចាបន្តពីអ្នកគ្រូមានលេខអ្នកគ្រូក៏មានរូបភាពដែរចាកូនមើលរូបភាពរបស់អ្នកគ្រូទាំងអស់គ្នាតែនតែនអីគេនឹងកូនជាអ្វីដែលកូនចូលចិត្តញ៉ាំមកអីគេនឹងកូនចាគឺជាការ៉េមចាកូនចូលចិត្តញ៉ាំអីកូនចាតោះ អញ្ចឹងកូនរាប់ចំនួនក្រាមរបស់អ្នកគ្រូថាតើអ្នកគ្រូមានក្រាមចំនួនប៉ុន្មានតោះអញ្ចឹងយើងរាប់ពីជួរឈរអស់ពីជួរខាងលើមុនណាកូនណាតោះរាប់ទាំងអស់គ្នា 1 2 3 4 5 6 7 8 9 ចាអញ្ចឹងក្រាមរបស់អ្នកគ្រូមានចំនួន 10 14ចាបន្តពីអ្នកគ្រូមានក្រាមចំនួន 14 តោះអញ្ចឹងកូនសាកមានខ្មៅដៃនៅផ្ទះកូនកូនយកខ្មៅដៃកូនមករៀនរាប់ចំនួន 14 ជាមួយអ្នកគ្រូទាំងអស់គ្នាម្ដងទៀតតោះចានេះជាខ្មៅដៃរបស់អ្នកគ្រូដដែលចា ប៉ុន្តែខ្មៅដៃរបស់អ្នកគ្រូបានថែមចំនួនមួយដើមទៀតហើយអញ្ចឹងកូនរាប់មើលនៅពេលដែលថែមចំនួនមួយដើមទៀតវាមានចំនួនប៉ុន្មានតោះរាប់ជាមួយអ្នកគ្រូទាំងអស់គ្នា 1 2 3 4 5 6 7 8 9 10 11 12 13 14 ចាអញ្ចឹងខ្មៅដៃរបស់អ្នកគ្រូមានចំនួន 10 14ចាអញ្ចឹងកូនដឹងហើយលេខ14មានចំនួន2លេខគឺមានលេខ1និងលេខ4តោះអញ្ចឹងបានកូនស្គាល់លេខក៏ដូចជាស្គាល់ចំនួន 14 ហើយអូខេអញ្ចឹងអ្នកគ្រូនឹងណែនាំកូនអំពីរបៀបសរសេរលេខ14អញ្ចឹងកូនទាំងអស់គ្នាលើកហ្វឺតក៏ដូចជាក្តារឡើងរៀនសរសេរលេខ14 មួយដំណាក់កាលម្ដងមួយដំណាក់កាលម្ដងតាមអ្នកគ្រូទាំងអស់គ្នាអូខេតោះអញ្ចឹងអ្នកគ្រូអត់តន់ប្រាប់កូនមុនអំពីចលនារបស់លេខ14ទេអ្នកគ្រូក៏ដឹងដែរថាតើលេខ14មានប៉ុន្មានចលនាអញ្ចឹងកូនយើងសរសេរឲ្យរាប់ជាមួយអ្នកគ្រូទាំងអស់គ្នាតោះអញ្ចឹងលេខ14ដំបូងកូនសរសេរលេខ1ចា៎ចា៎នេះគឺជាលេខ1បន្ទាប់ពីអ្នកគ្រូសរសេរលេខ1អ្នកគ្រូនឹងសរសេរលេខ4
Chà, chắc mà nữa con lên đọc mến. Chà, con ăn được ốc nha tỏ. Lê đọc buồn. Đó tiết. Lê đọc buồn tỏ. Lớ con mơ ông bị chờ là nào là con lê đọc buồn. Chắc lê đọc buồn mình bằng mạng chờ là nào tỏ phần được ốc nha nế. Đồng bố con cụ con làm lờ méo. Muối chờ là nào. Chà, ba bên đây là con. Ok, con to một tiết. Pi chờ là nào. Chà, nên cho ra lại bốn. Thì mỗi con cong sám. Cong sám bấy cho là nè. Tập tập một tiết. Trong đế bì sám mở chuề. Chà, xin tốt. Trong đế bì sám mở chuề. Bốn cho là nè. Chà, trong bánh chô bì cao lặng lỡ. Pram cho là nè. Tết đam lặng lỡ. Và muối cho là nè. Chà, chân con mơ tầng ăn nhiên lên đọc buôn. Và con đẹp cổ miên dùng nguồn bình mán cho là nè con. Chà, miên và muối cho là nè. Chà, chân con chết sửa xe tầng ăn nhiên nè con. Ok, và con chết sửa xe hai tỏn. Chân liên ăn mê riêng tầng ăn nhiên. Con cho lên mơ đại thiết hay em bàm đẹp cổ nè. Tỏ. Bộ rê kẹt nhật. Con lê đọc buôn. Nâng chồng nuốn đọc buồn. Đó tiếp. Bộ rê kẹt nật. Con lê đọc buồn. Nâng chồng nuốn đọc buồn. Lê đọc bầy. Lê đọc bầy. Lê đọc buồn. Lê đọc buồn. Tỏ con rộp được ác niệm. Đó tiếp. Muối. Bí. Bầy. Buồn, pram, pram muối, pram bí, pram bấy, pram buồn. Đọc, đọc muối, đọc bí, đọc bấy, đọc buồn chàng. Chân lên đọc buồn nâng chùm nuôn đọc. Đọc buồn chân ca một riêng mê riêng bồ rê kênh đồng bò nè cửu trơ ba mình chọc bằng tay. Con từng ốc nha nâng bè đợt đập tế không lấy khách khóng riêng sống được luôn ấy. Nâng thua kể cả nghiệp tế đây nè cửu bằng đảo ai phòng. Ok, ốc con trang chúc nha mong cửu chú mô nè cửu tiết nè. Bye bye.